មុននឹងខ្ញុំចេញទៅធ្វើការខ្ញុំឆ្លៀតបន្តវីដេអូអូននឹងតិចចាព្រោះអីខ្ញុំអត់តអស់ចិត្តទេឥឡូវខ្ញុំនិយាយមួយលើកនេះឲ្យគឺចាប់ខ្ញុំលេងនិយាយអីចាអញ្ចឹងអាពេលដែលខ្ញុំបានស្ដាប់វីដេអូគាត់យប់មិញរឿងសុំទោសហ្នឹងណាចាអញ្ចឹងគាត់ពេលដែលគាត់និយាយសុំទោសគាត់ដឹងកំហុសហ្នឹងទង្វើគាត់ដែលនិយាយហ្នឹងវាខុសនឹងការអាការនិយាយហ្នឹងហើយនឹងអាទង្វើហ្នឹងខុសគ្នាដាច់ស្រឡះហ្មង100%គឺដាច់គ្នាហ្មងគឺថាមនុស្សយើងពីធម្មតាមនុស្សយើងទៅសុំទោសគឺមានទឹកមុខភ័យខ្លាចមានទឹកមុខលេថា smooth ដូចថាអាទឹកមុខយើងអត់សប្បាយចិត្តកំហុសដែលយើងធ្វើខុសធម្មតាមនុស្សយើងម្នាក់ៗតែធ្វើអីកំហុសអីខុសឆ្គងមួយគឺទឹកមុខយើងអត់រីករាយទេប៉ុន្តែអាគាត់នេះគាត់អង្គុយកៅអីនិយាយឡើងរំភើយសុំទោសមករំភើយហើយអាទង្វើហ្នឹងគឺអត់ធ្វើឲ្យលើកដៃសុំទោសទៅហាជាមហាជនហ្នឹងក៏អត់ដូចគ្នាដែរអញ្ចឹងក៏បងប្អូនសូមមកស្ដាប់វីដេអូគាត់បន្តិចខ្ញុំបើកឲ្យស្ដាប់ចា។ បងខ្ញុំបានសុំទោសទៅដល់នារីទាំងអស់នៅជុំវិញពិភពលោកដែលខ្ញុំនិយាយពាក្យហ្នឹងទៅប៉ះពាល់បាទខ្ញុំដឹងកំហុសរបស់ខ្ញុំទៅបងប្អូនដែលស្ដាប់វីដេអូសុំទោសហ្នឹងទៅគឺខ្ញុំដឹងកំហុសរបស់ខ្ញុំប៉ុន្តែអ្វីដែលសំខាន់ខ្ញុំអត់ចង់យកប្រទេសខ្មែរទៅទៀតទេហើយខ្ញុំបានចូលមើលបងប្អូនដែលគាត់ធ្វើវីដេអូដែលយកភាពធៀបពីមុនគឺគាត់លុបចោលហើយហើយក្នុងវីដេអូរបស់ខ្ញុំខុសមែនហើយធ្វើឲ្យពួកគាត់លែងយកស្រុកយើងទៅប្រៀបធៀបនៅស្រុកគេគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់ដូចខ្ញុំបញ្ជាក់ចឹងហើយកំហុសរបស់ខ្ញុំគឺខ្ញុំដឹងបាទគឺខ្ញុំដឹងបងដឹងច្បាស់ថាបងខុសអីខុសអីហើយដោយសារតែបងនិយាយទៅអត់បានគិតទុកមុនទៀងទុកមុនចឹងណាបាទហើយជំរាប OK អញ្ចឹងគាត់ថាកំហុសគាត់គាត់ខុសឆ្គងខ្លាំងអញ្ចឹងគាត់និយាយទៅអត់បានទៀងទៅមុនណូខ្ញុំក៏និយាយចេញដែរតែខ្ញុំនិយាយចេញហើយក្រោយមកទៀតតែគេបហាជនគេជេរខ្លាំងគេផ្ទុះកំហឹងខ្លាំងក្រោយមកសុំទោសមកក៏និយាយភាសាខ្ញុំក៏និយាយបានដូចតែគ្នាដូចអ្នកឯងអញ្ចឹងអញ្ចឹងអាមនុស្សវាអត់មានសិលធម៌នៅក្នុងខ្លួនណាអត់យកអា1គីឡូ2ខាំក្នុងគិតហើយហ្នឹងណាទង្វើបែបហ្នឹងក៏និយាយចេញមកដែរមិនបាច់ចាំថាកំហុសខឹងឬកំហុសស្អីដែរគឺនិយាយចេញមកគូអ្នកណាដូចអ្នកណាប៉ុន្តែអ្នកដែលមានសិលធម៌គេចូលសាលារៀនអាអាអាវគ្គរៀនសិលធម៌បើគេចូលសាលារៀននឹងហើយគឺគេនិយាយចេញមកពីមានសិលធម៌ខ្លាំងហើយអ្នកឯងនិយាយឡើងពួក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 ហើយកញ្ចេះពួកមីកញ្ចេះណាសត្វដាច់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 សាច់ប៉ាត់ប៉ាត់មីមីមីណាដាច់សាច់ទាំងដុំទាំងដុំខ្ញុំទទួលយកអត់បានរហូតដល់ថ្ងៃនេះខ្ញុំតមុនខ្ញុំចេញទៅធ្វើការខ្ញុំឆ្លៀតតបន្តិចចាហើយមួយទៀតឃើញបងស្រីបងប្រុសគេមកសុំទោសជំនួសបងឯងធ្វើអញ្ចឹងក៏បងឯងខុសដែរបងឯងត្រូវនាំប្អូនប្រុសបងឯងអាអាប្អូនចង្រៃនឹងមកមកអូសក្បាលវាឲ្យឲ្យមកលូតជង្គង់សុំទោសសុភះនៅមុខកាមេរ៉ានឹងឲ្យប្រហែលជនប៉ុន្តែអាត្រូវតែបងប្អូនយើងហ្នឹងដែលបងយើងជាយើងជាបងគេដល់ទៅអូសអាអាប្អូនចង្រៃនឹងយកមកសុំទោសមុខមហាជនចាមិនមែនមកអង្គុយសុំទោសមកសាពះនឹងប្តីមកពុនមកសុំទោសជំនួសពីណាអត់ទេព្រោះអីបងមិនមែនអ្នកជេរបងមិនមែនអ្នកអីទាំងអស់អាបុគ្គលមនុស្សអាក្រក់ហ្នឹងបានមកសុំទោសបានត្រឹមត្រូវមិនបងសុំទោសជំនួសទេចាកន្លែងហ្នឹងបងខុសដែរហើយខ្ញុំផ្ដាំទៅបងប្អូនអាអាប្អូនម្នាក់ហ្នឹងណាប៉ុណ្ណឹងធ្វើរឿងល្អណាស់សម្រាប់ឲ្យម៉ែឲ្យបងប្អូនចាទៅណាគេស្គាល់អូនេះម៉ែអាមួយនេះជេរគេចេះចេះហើយគាត់យកមកបន្ទប់ណាគាត់ចាស់ចាស់ប៉ុណ្្នឹងហើយគេយកមកបន្ទប់ណាម៉ែឲ្យយើងនេះហើយមុននឹងធ្វើអីមានគូក្បាលគិតអត់ឆ្លងអាមួយខាំអា1គីឡូ2ខាំនឹងគិតអត់ខ្ញុំសួរប៉ុណ្្នឹងឯងហើយកុំយកអាបារមីអាកុំយកអាភាសាសុំទោសលើកដៃមួយរៀមដៃ10បារមីមានជ័យមកសុំទោសឲ្យចាប់រឿងណាអត់ទេខ្ញុំខ្ញុំអត់ត្រូវការសុំទោសរបស់អ្នកឯងទេខ្ញុំត្រូវការឲ្យកិច្ចការក្រសួងនារីនាំខ្លួនរបស់អ្នកឯងឲ្យទៅអប់រំសតិវធម៌ខ្លះបើអញ្ចឹងទេបណ្ដោយទៀតសិលធម៌របស់សិលធម៌យើងអត់ដឹងនៅណាទេធ្លាក់ចុះសិតកាន់ខ្លាំងដោយសារពេលអាមនុស្សមនុស្សថោកទាបហ្នឹងហើយអាមនុស្សបាបសាហ្នឹងហើយចាខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏ចាំខ្ញុំដាក់វីដេអូទាំងបងទាំងស្រីទាំងប្រុសគេហ្នឹងឲ្យស្ដាប់ហើយខ្ញុំនឹងដាក់អាគេ comment ដែលគាត់ comment នេះអាអាអូនអាអូនពីលនៃ comment ហ្នឹងខ្ញុំមិនសុំទោសឲ្យខាតហ្នឹងចាំចាំខ្ញុំឲ្យមើលទាំងអស់ចាមានប៉ុណ្្នឹងទេអរគុណ។